បាទអានេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនដែរថាយើងចិញ្ចឹមចរិតយើងធ្វើឲ្យមានកម្លាំងច្រើនណាណានេះជាដើមខ្វងដើមឆៃយ៉ាដើមរៀកដើមជីកអានេះអាចយើងឃើញមានកាកសំណល់ខ្លះណាដូចនេះមើលវាស៊ីនឹងបិលហើយអានេះដើមដលងមីដលងមីដលងគោយើងកាច់មកដាក់ស្ងថាចង់និយាយថាទាំងដើមនេះអានេះតែធានស្លឹកវានេះនេះអានេះអាសិនក្រមនេះអានេះដើមជេកនេះនេះដើមជេកជេកអ្នកឃើញហ្នឹងគឺអានេះនេះអាឃីវឃីវរៀងកំហងហមណាហ្នឹងដើមខ្វងអញ្ចឹងហើយបើសិនណាជាយើងមានពួកអបភពអស់ទាំងហ្នឹងអញ្ចឹងយើងមិនបាក់ភ័យទេរឿងថាកតុកតែកតុកក៏ដាក់ដែរនេះនេះគោគោនេះកតុកហ្នឹងដាក់លឹកឈើក្របដាក់កតុកហើយដាក់លឹកឈើជំនួសកែមើលហ្នឹងគឺតែកតុកហ្នឹងណាអឺនេះនេះកតុកយើងកតុកសុតបដោនេះកតុកសុតនេះបាទកតុកសុតអានេះដើមខ្វងដើមបាញ់រីវាងឃើញហើយតែដែលយើងដាក់នេះមិនមែនបានន័យថាយើងដាក់អញ្ចឹងឲ្យបងប្អូនដែលគិតហូបដែលគិតអត់ដឹងដាក់អញ្ចឹងនឹងអស់ទេគឺមិនមែនទេអញ្ចឹងមុននឹងចាប់លក់មួយយប់មួយថ្ងៃឬក៏2ថ្ងៃមួយយប់ឬក៏2យប់មួយថ្ងៃមកវិញយើងនិយាយថាអស់ទៀតមិនត្រឹមមួយយប់មួយថ្ងៃមួយយប់មួយថ្ងៃយើងត្រូវកែប្រែពួកអចិន័យអស់ទាំងនោះគឺយើងត្រូវប្រែតែកតុកសុតកតុកសុតមិនលីទឹកមិនលីចិន័យមួយយប់មួយថ្ងៃហើយបើមានករណីបើមានដើមជេកស្លឹកជេកឬក៏ផ្លែលពៅគឺយើងមានប្រមាណមុខនឹងគ្រប់គ្រាន់ហើយលើឧទាហរណ៍ថាយើងអត់មានលពៅអញ្ចឹងយើងមានស្លឹកជេកឬក៏ដើមជេកបាទអញ្ចឹងដូចដឹងហើយថាលពៅពេលខ្លះខែខ្លះវាថ្លៃ1គីឡូគឺទទួលថា3500រៀល3500រៀលឬក៏1គីឡូ2500រៀលអញ្ចឹងយើងដឹងថាថ្លៃអញ្ចឹងយើងមានអាណាដាក់នឹងទាំងឬក៏អត់មានអាពីរមុខនឹងទេយើងដាក់តែកតុកសុតនេះហើយនឹងទឹកនេះមកតែទឹកមុននឹងចាប់លក់គឺយើងត្រូវលាងឲ្យស្អាតយើងត្រូវលាងសម្អាតឲ្យស្អាតផងកដុំទាំងអីទៅមកដាក់ទឹកធម្មតាអញ្ចឹងឲ្យវាផុតអញ្ចឹងក៏អាចបានហើយអានេះយើងកុំគិតថាស្រាប់នេះគីឡូដឹងបើយើងលាយកតុកសុតជាមួយទឹកវារៀងល្អួតអួតហ្នឹងកាលណាយើងយកទៅបំពងថ្មីថ្មីគឺអត់អីទេតែបើខុសទេទុកតែមួយយប់ទៅគឺកតុកនៅក្នុងពោះវានឹងគឺជូរតែបើថាកតុកហុយហើយយើងយកទៅកំពងខ្ទិះគឺប្រាប់បានថាខ្ទិះឆ្ងាញ់ធម្មតាមិនចាញ់លពៅទេតែគេថាកតុកវារៀងស្រាលជាងលពៅបើលពៅវាធ្ងន់តែលពៅបើទុកយូរក៏វាធ្វើឲ្យអ្នកជូរចរិតដូចគ្នាលពៅមានបញ្ហាដែរបើយើងហាមពងអត់អីទេអានេះខ្ញុំគ្រាន់តែចង់ប្រាប់អំពីករណីណាដែលយើងមានចរិតហ្នឹងគឺយើងពុំពេញដាក់ពងហើយបងប្អូនអាចមើលមេនេះគឺយើងពុំពេញមកទាំងអស់ហើយគឺវាឆ្លេងឆ្លាយបើសិនណាយើងដាក់ឲ្យវាពងវាពងហើយនៅក្នុងនេះតែខ្ញុំមិនអាចបើកមកបានអស់ហ្នឹងអានេះក្របខ្លះវាហើខ្លះមុននឹង2ថ្ងៃហ្នឹងដែលវាចាប់ដើមដោយយីដោយឈ្មោះចរិតដែលវាមានហើដូចតែយើងបើកពូភ្លើងហ្នឹងពូភ្លើងចាំងពូភ្លើងគឺតា2ថ្ងៃហ្នឹងគឺវាចាប់ដើមហើដោយយីដោយឈ្មោះវាហើគឺអញ្ចឹងយើងត្រូវក្របថាលោកមានវាហើចេញបានខ្លះនេះអានេះចាំក្នុងស្ពីសបដោទៅលេងខ្លងទៅទួកកលេងស្ពីសបងប្អូនខ្លះក៏ថាខែតែខ្លងនោះអានោះត្រង់ទៅទៀតណាវិញធំនេះនោះអញ្ចឹងបងប្អូនយកអានេះមកធ្វើដូចខ្ញុំប្រាប់វីដេអូមុនអញ្ចឹងយើងយកពួកអានេះមកធ្វើໄວធ្វើក៏បានគឺកំពស់វា1ម៉ែត្រណាណាកំពស់ពួកហ្នឹងម៉ែត្រយើងអាចធ្វើបានជាករណីទាំងអស់ហ្នឹងបងប្អូនអាចសិក្សាបានណាបើយើងមានចិត្តចង់ធ្វើហើយយើងរកហេតុផលថាយើងអាចនៅបានឬមិនបានអារឿងតម្លៃទីផ្សារនិងអាចំណីអាហារទាំងអស់នឹង
បើយើងដឹងគឺយើងអត់អីទេតែខ្លាចយើងមិនដឹងទៅយើងប្រើចំណៃសុតបើតម្លៃចរិតទៀតទៅហើយតែបើសម្រាប់ដោយពួកខ្ញុំធ្វើនេះគឺខ្ញុំនៅបានគឺអាចនិយាយថាខ្ញុំនៅបានបើទោះថាចរិតខ្ញុំ1គីឡូតែ9000រៀលឬក៏10000រៀលឬក៏7000រៀលចុះគឺខ្ញុំដល់បានព្រោះហេតុផលខ្ញុំនៅបានដូចបានធ្វើនេះបងប្អូនឃើញប៉ុណ្្នឹងបើសិនណាជាមួយយប់មួយថ្ងៃមួយយប់មួយថ្ងៃនេះអ្នកមើលហើយនេះគឺវាទៅស៊ីមកឡើងក្តៅយ៉ាងនេះសិតដើមឈើហើយក្នុងហ្នឹងចរិតច្រើនណាដែលយើងប្រើករងហ្នឹងមានតិចណាគឺវាទៅសល់ដេកនៅក្រមហ្នឹងតែយើងនេះក៏ខ្លាចវាផ្អើលយើងមើលមកនៅបាក់ក្រមអញ្ចឹងយើងមានពួកដើមឈើទាំងអស់ហ្នឹងគឺជាសម្បុកមួយដ៏ល្អរបស់វាវាអាចនៅពីលើពីក្រមនេះបានមែនវាអាចនៅពីលើពីក្រមនេះបានអញ្ចឹងមានអាចេញក្បាលមកមានអាកតុយគឺចរិតសុខភាពល្អដែលយើងឲ្យទីស្លឹកឈើតែបើយើងប្រាប់តែចំណៃអាហារសុទ្ធអាហ្នឹងតម្លៃលុយយកតាមហ្នឹងបាទអញ្ចឹងបងប្អូនដែលកើតកំងពងសូមបងប្អូនតាក់ទងមកផងព្រោះខ្ញុំចាំលេខទូរស័ព្ទបានទេពេលខ្លះបងប្អូនកើតមានចម្ងល់ក៏ទេមកមួយថ្ងៃ4-5 នាទីឬក៏10នាទីអញ្ចឹងខ្ញុំទូរស័ព្ទហ្នឹងខ្ញុំអាចបានកត់លេខទុកវាអាចទៅច្រើនចូលបើបងប្អូនរូបណាដែលកើតមានចំណាប់អារម្មណ៍ឬក៏ចង់បានពងចរិតហ្នឹងភ្លាមខ្ញុំអាចលក់ឲ្យបានតែចរិតនេះគឺខ្ញុំមិនទុកយូរដល់រហូតដល់គៀកចូលឆ្នាំពេកទេព្រោះខ្ញុំមានហេតុផលរបស់ខ្ញុំដូចយើងដឹងហើយយើងបានលក់បានមុនចូលឆ្នាំហ្នឹងគឺវាតម្លៃវានៅល្អតែចូលដល់ពាក់ដល់ចូលឆ្នាំតម្លៃវាបែកទៅស្ទើរវិញហើយអញ្ចឹងមុនចូលឆ្នាំនេះអ្នកណាហ៊ានថ្លៃគឺខ្ញុំអោយអ្នកនឹងបាទចឹងក្រោយបាទសូមអរគុណបាទ